លោកមនកាយគ្រប់ជំរាបសួរពុកម៉ែបងប្អូនក៏ដូចជាសួស្ដីទៅដល់មិត្តសាសនាសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនក៏សូមណែនាំឱកាសការងារនៅក្រុមហ៊ុនមួយកន្លែងអញ្ចឹងគណៈពេលនេះអេដមីនក៏សូមឲ្យពុកម៉ែបងប្អូនជួយ Like និង Subscribe Channel ពិភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែរខាងអេដមីននឹងខុសជាប្រចាំថ្ងៃអញ្ចឹងកុំឲ្យខាតពេលវេលាយូរអត់មានណែនាំឱកាសការងារដែលប្រកាសជារបស់កលិតដូចខាងខាងផ្នែកខាងកលុកតែកុតដែលយើងត្រូវការចំនួន5នាក់ទីតាំងនៅធ្វើការងារនៅក្នុងរាជធានីភ្នំពេញលក្ខខណ្ឌដែលក្រុមហ៊ុននឹងទាមទារមានដូចជាទី1ត្រូវមានអាយុចាប់ពី18ឆ្នាំឡើងទៅអ្នកមានបទពិសោធន៍ផ្ដល់អតិថិជនជានិស្សិតកំពុងសិក្សាឬក៏បញ្ចប់អាចប្រើប្រាស់ភាសាអង់គ្លេសបានខ្លះនិងចេះកុំព្យូទ័រខ្លះមានភាពស្មោះត្រង់និងឧស្សាហ៍ព្យាយាមក្នុងការងារបើសិនជាពុកម៉ែបងប្អូនឬក៏មិត្តសាសនាសិស្សដែលមានបំណងចង់ដាក់ពាក្យក៏អាចផ្ញើសារបានតាមរយៈអ៊ីមែលនៅក្នុង poster ឬក៏ចង់សួរព័ត៌មានបន្ថែមក៏អាចទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ0839 31 580ឬក៏លេខខ្សែទៀត078 505 595ឬក៏អាចទំនាក់ទំនងបានតាមលេខខ្សែទៀតក៏បាន0964 43 21 03ដែរអញ្ចឹងគណៈទីនេះ admin ក៏សូមអរគុណសូមគោរពលា